ក្រុងអង្គរពិសេសបានមកវិញនិងជាស្ដេចដែលលើកដែលលើករាជធានីមកតាំងនៅក្រុងភ្នំពេញសព្វថ្ងៃផង សូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់អំពីប្រវត្តិសាស្ត្រខ្មែរនេះដំណាក់កាលនេះរបស់លោកជុនច័ន្ទបុត្រដូចតទៅ ពេលដែលទ័ពសៀមបានចូលមកលុកលុយវាយបែកក្រុងអង្គរជាលើកទី 2 ក្រោមការដឹកនាំរបស់ពញាយ៉ាតទ័ពខ្មែរបានរីចម្រើនយ៉ាងឆាប់រហ័សបំផុតគឺរយៈពេលតែ5ខែប៉ុណ្ណោះទ័ពខ្មែរអាចមានសមត្ថភាពវាយរំដោះយកក្រុងអង្គរមកវិញបានប៉ុន្តែមុននឹងទ័ពធំចូលវាយលុកក្រុងអង្គរលើកនេះព្រះអង្គបានប្រើឧបាយកលឲ្យអាមាត្យជំនិតពីរនាក់ឈ្មោះពេជ្រនិងពៅដែលជាបងប្អូនបង្កើតដឹកនាំទៅហ៊ានស្ម័គ្រចិត្តដប់នាក់ទៅសារភាពសុំចុះចូលជាមួយស្ដេចសៀមព្រះអនុរាជាដែលសោយរាជ្យនៅក្រុង
ដែលកំពុងស្ថិតនៅក្នុងភូមិសក់ស្ទុះទៅចាក់ព្រះអនុរាជាស្ដេចថៃសកុតទៅពេលនោះសភាពជ្រួលច្របល់ក្នុងមហានគរក៏ផ្ទុះឡើងឯសម្ដេចចៅពញាយ៉ាតរាជាដែលទ្រង់បានត្រៀមតបរាជាស្ដេចក៏ទ្រង់វាសម្រុកចូលក្រុងអង្គរដោយជោគជ័យហើយទីបំផុតក៏បានរំដោះរាជធានីអង្គរឲ្យរួចផុតពីកណ្ដាប់ដៃសៀមមកវិញនៅឆ្នាំ 1347 ព្រះអង្គក៏ទ្រង់សួរនាំព័ត៌មានសពបែបយ៉ាងហើយបានដឹងថានាងនោះឈ្មោះស៊ីសង្ងាមជាបងប្អូនជីដូនមួយផងនិងជាព្រះមនាងរបស់អនុរាជាផងព្រះអង្គទ្រង់សពព្រះរាជហឫទ័យណាស់ហើយទ្រង់លើកយកអ្នកមនាងស៊ីសង្ងាមជាស្រីសៀមនោះទុកជាស្វាមឯកក្រោយពីបានទទួលជោគជ័យជាស្ថាពរហើយសម្ដេចព្រះសុគន្ធារាជាគណៈរាជគ្រូបរិហិទ្ធរាជវង្សានុវង្ស អង្គអគ្គមហាសេនាបតីទូចភូមិខ្ញុំរាជការក៏ជាសម្ដេចចៅពញាយ៉ាតឲ្យឡើងសោយរាជ្យដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមយ៉ាតរាជាធិរាជហើយព្រះអង្គទ្រង់គ្រងរាជដោយទស្សពិតរាជធម៌ព្រះអង្គទ្រង់បានទំនុកបម្រុងព្រះពុទ្ធសាសនាយ៉ាងក្រៃលែងហើយរាជប្រជាគ្រប់គ្នាក៏បានទទួលសេចក្តីសុខសន្តិភាពជារៀងរហូតក្នុងរាជរបស់ព្រះអង្គចំពោះនយោបាយក្រៅប្រទេសវិញ ព្រះអង្គបានចងស្ពានមេត្រីជាមួយប្រទេសចិនដោយបានបញ្ជូនរាជទូតទៅកាន់ប្រទេសចិននៅឆ្នាំ1414មកក្រិស្តសករាជខែទៀតផងពីឡើងសោយរាជព្រះអង្គទ្រង់បានទទួលពិធីរាជាភិសេកនៅរាជធានីអង្គរប៉ុន្តែព្រះអង្គទ្រង់សោយទីវង្គតនៅរាជធានីភ្នំពេញជារាជធានីដែលព្រះអង្គបានកសាងឡើងនៅឆ្នាំ1434ហើយព្រះអតិថិរបស់ព្រះអង្គ ត្រូវបានគេតម្កល់ទុកក្នុងមហាចេតិយ៍ដែលសាងឡើងដោយព្រះរាជបុត្ររបស់ព្រះអង្គនៅលើភ្នំដូនពេញសព្វថ្ងៃនេះគឺព្រះបាទពញាយ៉ាតនេះហើយដែលបានបដូររាជធានីពីអង្គរមកទួលបាសានរួចមកភ្នំពេញឬចតុមុខឯកាលបរិច្ឆេទនៃរជ្ជកាលរបស់ព្រះអង្គវិញមានឯកសារខុសៗគ្នាជាច្រើនដូចជាឯកសារមហាបុរសខ្មែរថាពីឆ្នាំ 1387ដល់ឆ្នាំ1464ឯកសារព្រះរាជពង្សាវតារនៃប្រទេសកម្ពុជារបស់ក្រសួងអប់រំឯកសារម្ចាស់ក្សត្រីម៉ាលីកានិងឯកសារលោករ៉ូគូវិតថាពីឆ្នាំ1494ដល់ឆ្នាំ1462ឯកសារលោកត្រងៀតថាពីឆ្នាំ1893ដល់ឆ្នាំ1463និងឯកសាររបស់លោកដូហ្វាំងមឺនីយេ ថាពីឆ្នាំ1432ដល់ឆ្នាំ1467ខ្ញុំជឿនច័ន្ទបុត្រវិទ្យុអាស៊ីសេរីក្រុងភ្នំពេញ